ទេចឹងមកហ្នឹងឯណា XL តម្លៃត្រឹមតែ36,900 ដុល្លារទេអញ្ចឹងគាត់លេងឈុតនេះអ្វីដែលខ្ញុំបង្ហាញបងទាំងអស់មកនេះគឺលេងអស់ត្រឹមតែ6,000ទេបងណាអញ្ចឹងបងៗដែលគិតថាអូ6,000លេងបានឡានស្អាតប៉ុណ្ណឹងសួរថាចាំបងតិចជូនទាំងអស់ឡានមុខខ្ញុំនេះគឺ Forester XL ឆ្នាំ24បងណាពណ៌ខ្មៅក្រឹបតែម្ដងបងអញ្ចឹងថ្ងៃនេះគឺបងប្រយោមកធ្វើការទម្លាក់ចោលនៅខាង CN ដើម្បីឲ្យខាង CN ប្រែកាយប្រែរូបប្រែរាងឲ្យស្អាតអញ្ចឹងណាដើម្បីយកចូលផ្ទះវិញអញ្ចឹងឡានគាត់នេះថ្ងៃនេះគឺគាត់ទី1គាត់យកហ្វៀមជាមួយ UV អញ្ចឹងបងឃើញឡានឯងបិទកញ្ចក់ហើយអញ្ចឹងបានឯងក្រុមការងារបានធ្វើការបិទហ្វៀមបិទ UV ហើយហើយអញ្ចឹងណាអញ្ចឹងកលែកមកមើលឈុតដែលគាត់ឡើងវិញបងគឺច្រើនមែនតែនបងណាអញ្ចឹងមកឈុតមកឈុតដោយខ្ញុំនិយាយអញ្ចឹងគឺមកកាតែលមកកាតែលហ្មងពីដើមកាតែលដល់ចុងកាតែលអញ្ចឹងវ៉ាន់ថ្ងៃនេះរឿងប្លែកជាងរាល់ដងទៀតបងណាអញ្ចឹងឈុតថ្ងៃនេះគឺមានច្រើនមែនតែនគ្រឿងនៅក្នុងនេះមានទាំងវ៉ាន់សេនមានវ៉ាន់ចិនមានវ៉ាន់ថៃលាយគ្នាបងណាអញ្ចឹងតែមគឺគាត់ជ្រើសរើសយកតែមស្វិចមួយសុទ្ធអញ្ចឹងក្រុមការងារបានបិទតកិឲ្យបងឃើញទេតែមស្វិចមួយសុទ្ធគឺមានតែអសរ៉ាប់ទ័រទេអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបងស្លាញ់តែមស្វិចមួយសុទ្ធក៏បានស្ពេចសាំងក៏បានស្លាញ់មួយណាយកមួយណាក្រាន់តែមួយសុទ្ធបងបានសេនបងសាំងបងបានកូពីបោះខ្មែរអញ្ចឹងណាចូលមកមើលចាក់ស្ដែងថ្ងៃនេះគឺលេងច្រើនមែនតែនបងណាលេងច្រើនអញ្ចឹងខ្ញុំនឹងរៀបរាប់តកតងជាមួយនឹងផលិតផលមួយមួយអញ្ចឹងខ្ញុំដើរទៅពីក្រោយខ្ញុំរៀបរាប់ពីក្រោយមកវិញយើងអត់រៀបដើមពីដើមកាតែលទេបងយើងរាប់រៀបរាប់ពីចុងកាតែលមកដើមកាតែលអញ្ចឹងណាអញ្ចឹងថ្ងៃនេះគឺតកតងជាមួយថ្ពាល់បងប្រុសជ្រើសរើសយកឈុតថ្ពាល់នេះគឺថ្ពាល់សេនអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងឥឡូវគឺហាងនៅហាងគឺទូទៅគឺយើងផ្ដល់ជូនបងបងគឺថ្ពាល់សេនរបស់ Raptor តែម្ដងណាអញ្ចឹងថ្ពាល់នេះថ្ពាល់សេនរបស់ Raptor មួយគូ Airwave នេះគឺ Airwave របស់ចិត្តបងណាហើយកង់ក៏ជ្រើសរើសយកផ្លែកអញ្ចឹងបងឃើញឡានមុនហ្នឹងឯងដែលឡើងពណ៌សហ្នឹងគឺប្រើយ៉ាន់នឹងដូចគ្នាយ៉ាន់របស់ OC ហ្នឹងណាបងប៉ុន្តែសបកមុនហ្នឹងយកបកតូយោតែសបកនេះគឺបងយកសបក BS Goodrich ថ្មីហ្មងបងណានេះថ្មីហ្មងបងនៅ logo ឯណាថ្មីជ្រើងអត់តន់ជីទេអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបងចង់បានសបកមកតឹកក៏បានសបកថ្មីក៏បាននេះសបកថ្មីតែម្ដងណាអញ្ចឹងBS Goodrich នេះគឺយ៉ាន់ដាក់ជាមួយនឹងយ៉ាន់17អញ្ចឹងវង28570 17 Make in Thailand បងណាអញ្ចឹងនេះគឺសបកថ្មីអញ្ចឹងក៏ជ្រើសរើសយកសបកថ្មីជាមួយនឹងយ៉ាន់ថ្មីតែម្ដងសបក Raptor Sin ជាមួយនឹងយ៉ាន់ Osis សំខាន់ក៏ដាក់នេះដោយសារឯងក៏ចង់ប្រើដុំលៀនអញ្ចឹងសេចក្ដីបងចង់ប្រើដុំលៀនបងត្រូវប្រើយ៉ាន់ Offset បងណាអញ្ចឹងតិចទៀតខ្ញុំនឹងនាំយកយ៉ាន់ច្រើន model តាមនឹងយកទាំងយ៉ាន់អាមេរិកយកអីមកទៀតបងណាម្ដងតិចម្ដងតិចជូនបងបងនិយាយតាមតម្រូវការអតិជនតែម្ដងណាហើយបងក៏លេខមកខាងក្រោយទៀតអញ្ចឹងគឺកាំង option តែម្ដងបើសម្រាប់ខ្ញុំស្រឡាញ់មែនតើកាំង option បើឲ្យខ្ញុំប្រៀបធៀបមួយកាំងហ្នឹងមួយកាំងស្រេនខ្ញុំស្រឡាញ់កាំង option ជាងដាក់មកគឺស្អាតហ្មងមានរំថនឡានមើលទៅហាប់ណែនហ្មងណាហើយកាំងនេះបើ option មកដល់ថ្ងៃគឺក្រុមហ៊ុនគាត់ធ្វើមកស្អាតមែនតើសំខាន់គឺគាត់ធ្វើកញ្ចប់ដោយ Raptor បងឃើញទេហើយក្នុងឈុតហ្នឹងគឺគេមានភ្លើងទៀតណាបងភ្លើងមកគូនៅខាងក្នុងនេះទៀតអញ្ចឹងយើងតជាមួយនឹងការអាយ៉ាយក្រោយទៅពេលដែលយើងអាយ៉ាយទៅអត់ប៉ះពាល់គេយើងអត់តមួយភ្លើងសញ្ញោអញ្ចឹងទូទៅខាងខ្ញុំពេលដែលតភ្លើងតអីគឺខ្ញុំតតាមស្តង់ដារដែលយើងប្រើជាក់ស្ដែងអត់ប៉ះពាល់ដល់អ្នកដទៃបងណាប៉ុន្តែឈុតថ្ងៃនេះគឺឈុតសិនច្រើនមែនតើបងណាឈុតសិនច្រើនបងណាអញ្ចឹងខ្ញុំបញ្ជាក់ផលិតផលកាំងមុខនេះបងណាកាំងនេះបងឃើញហើយមាន sensor រហូតដល់6កាំងនេះគឺកាំងសិនហ្មងសិនមកទឹកដោះចេញទៅលើឡានបងណាបងឃើញហើយនោះមានទាំងអំវងនេះបងឃើញហើយដឹងអីគេកន្លែងហ្នឹងបើសិនជាឡានសិនរបស់យើងគឺរ៉ាដាបងណាអញ្ចឹងខ្ញុំដាក់មកដុំនឹងឲ្យបងទៅដូចគ្នាបងណាអញ្ចឹងនេះកាំងនេះគឺកាំងសិនមកទឹកដោះចេញពីលើឡានមានពិលសិននៅក្នុងនឹងស្រាប់ទៀតហើយសម្រាប់សុំកង់ខាងមុខគឺសុំកង់សិនថ្មីសម្រាប់សុំក្រោយ
សុំកងក្រោយគឺយើងបិទធម្មតាសុំកងថៃដែលយើងបិទបងណាហើយប៉ាន់ណាប៉ាន់ណារបស់ចិនបងណាថ្ងៃនេះគឺយើងដាក់អសពអពសបងហើយសម្រាប់ចង្គៀងមុខគឺចង្គៀងចិនមកគូដោតដោយដាក់អត់កែប្រព័ន្ធភ្លើងទេហើយបងក៏លេខមកមើលបលាំងដាស់ចំមិនផ្លែកម៉េះរដងមិនបលាំងដាស់ហ្នឹងឯងបលាំងដាស់រដងបលាំងដាស់ធម្មតាឯងអញ្ចឹងណាឥឡូវនេះខ្ញុំបញ្ជាក់ណាគឺខ្ញុំកំង special ពីក្រុមហ៊ុន option ឲ្យ option ធ្វើឲ្យដាក់អស Raptor អញ្ចឹងហ្មងនិយាយទៅរូបរាងដាក់មកដូច Raptor យើងអញ្ចឹងប៉ុន្តែគ្រាន់ថាគេមាន logo Raptor ផុសចេញមកទៀតបងណាអញ្ចឹងគឺឈុតនេះគឺប្លែកមែនតើតនាមអញ្ញាសាច់បងណាអញ្ចឹងដូចខ្ញុំនិយាយចង់ខាង CM ជាយមរវៃថ្មីប្លែកឲ្យបងរហូតមែនតដែលតដែលតាមគេតាមឯងអត់ទេបងហើយសម្រាប់បងនិយាយទៅគាត់ប្លែកមែនតើឡានគាត់ខ្ញុំតនាថាដាក់មកដល់ប្លែកហ្មងដោយសារគាត់ស្រឡាញ់ស្តុកក្រោយគាត់ស្រឡាញ់ប្រងកោហ្មងណាចឹងនេះស្តុកមកគូគឺ style ប្រងកោហ្មងណាមិន style Raptor ទេហើយគាត់បន្ថែមជាមួយពងសម៉ង C2 ចឹងមិនដឹងណាពងសម៉ង C2 នេះខ្ញុំតនាញាក់សាច់ហ្មងសំខាន់ទាំងសំឡេងទាំង performance ជន់បានជន់បានស្ទុះស្ទុះ mm ហ្មងណាតនាឲ្យបងហើយក្នុងឈុតហ្នឹងគឺមាន supply MHR មាន lock Raptor មានកាមេរ៉ាយ៉ាយក្រោយស៊ីនមានខាប់ហូដកែវទឹកស៊ីនទៀតបងណាហើយឡុកនឹងក៏ស៊ីនដូចគ្នាបងណាហើយអញ្ចឹងគាត់ធ្វើការបន្ថែមជាមួយនឹងតិចក្តោប Raptor បកគូទៀតជាក្តោប Raptor នេះបងដាក់ឲ្យមានចុចទៅក្តោបទី2មានភ្លើងទី3គឺមានលៀនធ្វើដូចកាមេរ៉ាក៏ប៉ិតក៏ចង់បានកាមេរ៉ា3ក្រោបក៏ចង់បានទាំង Smart Key ដែលថាខ្ញុំឥឡូវអត់ stock អញ្ចឹងណាអញ្ចឹងខ្ញុំមានអ្វីគឺខ្ញុំលក់ប៉ិនធៀបចាំជូនប៉ុណ្ណឹងគាត់សិនអញ្ចឹងអានេះ scoop បិទខាងក្រោបាំងសដៅនេះ scoop បិទពីលើតាបូហើយកន្លែងនេះគឺ Ford Performance Troll តឡើង Raptor ដាក់ស្ទះ Ford Performance អញ្ចឹងខ្ញុំនិយាយខ្ញុំយកមក6ទៀតអញ្ចឹងបងស្រឡាញ់2ខាងក្រោយអាទូចហ្នឹងក៏បានអាទូចនេះគឺសម្រាប់បោះឡាន2022ណារ៉ាប់ទ័រ22គេមានអាក្រោយទូចទៀតតែ23អត់ឯងគេដាក់តាមមុខឲ្យទេប៉ុន្តែឥឡូវខាង CN អត់ដាក់ទូចនឹងឲ្យទេជ្រុលកុំឲ្យទូចវាអត់ស្អាតដាក់អសរ៉ាប់ទ័រនេះហ្មងជន់ពេញជើងតែម្ដងណាអញ្ចឹងបងជ្រើសរើសទៅបងចង់បានក្រោយនេះក៏បានក្រោយនេះក៏បានអញ្ចឹងតនីអានេះគឺស៊ីមអានេះរបស់ថៃខ្ញុំក៏មក special ពីថៃមកអញ្ចឹងណាហើយក្នុងឈុតហ្នឹងគឺមានឈ្នន់មួយគូទៀតបើកំរាជើងនេះគឺអត់ដែរផ្លិចទេបងណាកំរាជើងនេះខ្ញុំតនីហ្មងបងខ្ញុំអាចនិយាយបានថាខ្ញុំយកឈ្មោះ CN មួយទាំងមូលតនីលើកំរាជើងត្រឹមតែ100ជើងហ្នឹងណាតនីគុណភាពតនីអត់ជក់ទឹកជក់ដីធំខ្លួនជួបអូនតនីឲ្យបងហ្មងអញ្ចឹងមកឈុតដែលបងឃើញដែលខ្ញុំបង្ហាញតាំងពីដើមវីដេអូដើមក្បាលកាទេដល់ក្បាក់ចុងកាទេនេះគឺបងដឹងហើយណាផលិតផលនេះគឺតនីជូនបងបងតែម្ដងដាក់មកដល់ផ្លែកអញ្ចឹងថ្ងៃនេះគឺឈុតស៊ីនច្រើនបងណាចឹងនេះខ្ញុំនិយាយចឹងអត់ខ្វះទេគ្រឿងពី CN បងស៊ីនច្រើនក៏បានចិនច្រើនក៏បានគ្រាន់ថាពេលខ្លះខ្ញុំអត់បង្ហាញផលិតផលឲ្យបងទេតបងម្ដងហាងទៅខ្ញុំនឹងរៀបរាប់អ្វីដែលយើងគួរដាក់អ្វីដែលមិនចាំបាច់ចឹងណាតែមកឈុតនេះគឺខ្ញុំតនីថាផ្លែកជាងឈុតរាល់ដងចឹងបងឃើញតែឡើងច្រើនគ្រឿងតែឈុតនេះដឹងថាផ្លែកជាងរាល់ដងច្រើនមែនតើបងណាដោយសារគាត់លេងរឿងផ្លែកតែតនីថាផ្លែកមែនផ្លែកនេះណាផ្លែកស្អាតហ្មងបងណាចឹងចាំមើលមើលថាតើផ្លែកប៉ុណ្ណាមកឈុតឡានគាត់គឺក្រុមការញ៉ាំមែនដំឡើងជាងគាត់រួចរាល់ហើយណាបងចឹងមកឈុតនេះគឺពេញសឹកស្អាតមែនតើដូចខ្ញុំនិយាយចឹងណាសម្រាប់មកឈុតនេះគឺខ្ញុំតនីជូនបងឃើញតាំងពីដើមវីដេអូហើយគឺអវ៉ាន់ណាតាំងពីដើមកាទេដល់ចុងកាទេបងណាប៉ុន្តែឡានគាត់នេះគឺរឿងផ្លែកមែនតើចឹងបងមើលមកបងមានចាប់អារម្មណ៍អីផ្លែកអត់គឺបងអាចនឹងចាប់អារម្មណ៍ជាមួយនឹងបលាំងដាស់ខាងក្រោមមកឃើញអសរ៉ាប់ទ័រពកកំហុសផុសមកតែម្ដងណាឡានគាត់នេះបើកង់រៀងខ្ពស់ជាងនឹងបន្តិចវាងើយមុខឡើងមកឃើញតាក់ទងជាមួយបលាំងដាស់ហ្នឹងពេញសឹកស្អាតតែម្ដងបងចឹងបងមើលចាក់ស្ដែងទៅរូបរាងបែបនេះគឺខ្ញុំតនីជូនបងបងតែម្ដងបងហើយតាក់ទងជាមួយនឹង
ការចាប់តឡើងចឹងបងឃើញហើយគឺសរេស៊ីភ្លីស៊ីថ្នេមកស្អាតឲ្យគាត់តែម្ដងណាអញ្ចឹងឈុតនេះគឺបងឃើញនៅពីដើមវីដេអូហើយគឺយើងលេងស៊ីនច្រើនអញ្ចឹងកាងមុខនេះគឺកាងស៊ីនបងណាកាងមុខនេះគឺកាងស៊ីនតែម្ដងបងគ្រាន់តែស៊ីនមកទឹកដោះចេញពីលើឡានអញ្ចឹងណាហើយតាក់ទងជាមួយនឹង sensor បងឃើញចាក់ស្ដែងក្រុមកាងងារគឺបានរៀបដាក់ប្រឡំណាបងតឹង6បងណាឃើញឯខាងនេះក៏យើងធ្វើមកដូច sensor ដែរបងណាអត់ធ្វើប៉ោងប៉ោងឯណាអត់ទេគឺធ្វើមកស្អាតជូនបងតែម្ដងបងចឹងបងមកចាក់ស្ដែងទៅតាក់ទងជាមួយនឹងតនាការភ្លើងតនាការឯគឺដើរគ្រប់ function ទាំងអស់ណាចឹងនេះបងខ្ញុំអួតតាក់ទងជាមួយបលាំងដាស់ស្អាតទៀតទៅណាចឹងបលាំងដាស់នេះគឺដាក់មកស្អាតមែនតើអញ្ចឹងបលាំងដាស់នេះមិនប្រកាសថាដាក់ត្រូវតឡានហ្នឹងឯង Raptor Sin ក៏ត្រូវដែរចឹងបងប្អូនដែលជិះ Raptor Sin ចង់បានបលាំងដាស់ខ្លែកនេះអសរ Raptor ចេះដាក់ដូរដាក់បលាំងដាស់នេះបានបលាំងដាស់នេះគឺខ្ញុំក៏មក special ពីថៃក្រុមហ៊ុន Ocean មកតែម្ដងណាចឹងបងមកចាក់ស្ដែងទៅពីមុខពីក្រោយពីចំហៀងគឺស្អាតគ្រប់ផ្នែកតែម្ដងណាចឹងបងមកចាក់ស្ដែងមកឃើញទេអញ្ចឹងគឺថ្ងៃនេះគឺយើងលេងរឿងផ្លែកតិចបានទេថាអសររ៉ាប់ទ័របកហមអសរអូបកហមចំណាំងផ្លាតបកហមហ្នឹងណាយើងទៅខ្ញុំតិចទៀតខ្ញុំនឹងចាញ់ឈុតថ្មីមួយទៀតគឺឈុត Red Edition បានទេថាឈុតពិសេសពិសៀនហ្នឹងណាខ្ញុំធ្វើខ្លួនឯងឯងមិនមែនថាមានស្ប៉ាច់ថៃមានអីអត់ទេគឺខ្ញុំនឹងធ្វើ Red Edition ឲ្យខ្ញុំនឹងបង្ហាញគ្រឿងនៅពេលដែលគ្រឿងខ្ញុំចូលពេញថាតើ Red Edition នឹងរបៀបម៉េចដឹងតតានាមកពេញផ្នែកទៀតហើយបងណាអញ្ចឹងផ្លែករហូតពីមួយជំនាន់ទៅមួយជំនាន់គឺតែងតែរអអ្វីដែលផ្លែកដាក់ជូនបងបងអញ្ចឹងណាអញ្ចឹងឡានគាត់គឺគាត់ឆ្លាញ់ជាមួយនឹងភ្លើងក្នុងប៉ាណាអញ្ចឹងខ្ញុំនិយាយចឹងបងក្នុងភ្លើងក្នុងប៉ាណាបងឆ្លាញ់ក៏បានអត់ក៏បានបងណានេះបងភ្លើងភ្លើងក្នុងប៉ាណាគឺ4បងណាអានេះភ្លើងរបស់ចិនបងណាហើយបើសិនជាតិចទៀតខ្ញុំនឹងក៏មក export យកមកអញ្ចឹងស្រេចចិត្តបងឆ្លាញ់មួយណាក៏បានបងណាហើយកន្លែងនេះគឺខ្ញុំដាក់កាមេរ៉ាជូនគាត់ដោយសារកាមេរ៉ានេះគឺកាមេរ៉ាស៊ីនទេប៉ុន្តែគាត់ដំណើរការបងណាដោយសារកាមេរ៉ា3ទិសអស់ stock បងអញ្ចឹងដាក់កាមេរ៉ានេះជូនគាត់សិនអញ្ចឹងបងមកមើលពីចំហៀងអញ្ចឹងបងបានមើលពីមុខអស់ហើយណាពីមុខគឺស្អាតមែនតើខ្ញុំតនីឲ្យបងបងតែម្ដងណាអញ្ចឹងឥឡូវមើលពីចំហៀងចាក់ស្ដែងអញ្ចឹងដាក់ជាមួយសបក BS Gorex Sin របស់ Raptor សបកនេះគឺសបកថ្មីហ្មងណាអត់ទាន់ប្រើទេ275អពី85 77យ៉ាន់មក17របស់ OC បងណាអញ្ចឹងស្អាតណាស់ហើយលៀនចេញមកគឺ55អំអំលៀនស្អាតមែនតើណាអញ្ចឹងខ្ញុំនិយាយយ៉ាងការលៀនក៏គឺជាកត្តាមួយដែរបើលៀនស្ទើក៏ស្អាតលៀនខ្លាំងពេកក៏លឹករបៀបលឹះតែបើលៀនត្រឹម50 55ហ្នឹងគឺស្អាតបងណាបើបងចង់ខ្ពស់បងអាចកលឬក៏ដូរបូមទៅហាត់តែមិនតែគ្រាន់ថាភ្ញៀវខ្លះក៏ថាអត់ទេគាត់ស្រឡាញ់លក្ខណៈប៉ុណ្ណឹងមកល្មមអញ្ចឹងណាអញ្ចឹងប៉ុននេះក៏ស្អាតអត់ជាបញ្ហាបងតនីជិះចេញទៅគឺរ៉ាប់ទ័រតែម្ដងណាចង់មើលមើលចាក់ស្ដែងខ្មៅរលើបរលោកបិទស្កុតហើយបិទ UV ហើយទៀតលើកសម្រស់រឹតតែស្អាតបងណាអញ្ចឹងបងមើលពីចាហៀងបងឃើញហើយសុំកង់អញ្ចឹងកាងមុខនេះស៊ីនបងណាសុំកង់នេះក៏ស៊ីនដូចគ្នាគាត់កាងមុខមកតាក់តែសុំកង់នេះស៊ីនថ្មីបងណាហើយខាងក្រោយគឺពណ៌ដូចគ្នាមកហីមែនខាងមុខពណ៌ប្រផេះខាងក្រោយពណ៌ខ្មៅណាអត់ទេអញ្ចឹងហេតុអីបានខ្ញុំចាញ់ឈុតនឹងក្រោយបងដែរសាឈុតនេះគឺខ្ញុំកំង special ឲ្យគេបាញ់ពណ៌មកណានិយាយទៅគិតណាបងមែនថាធ្វើហើយយកតលុយបងដាក់អីអត់ទេធ្វើមិនឲ្យស្អាតហើយមកឈុតមកឈុតចាញ់ទៅបងណាអត់ឆ្កងអត់របៀបលើសពេកហើយក៏អត់ខ្វះពេកដែរមកឈុតមកឈុតគឺខ្ញុំរៀបមកឲ្យគាត់គឺតែងតែរបៀបថាផ្ដោតជាយោបល់ធ្វើម៉េចមកស្អាតបងណាអញ្ចឹងសុំកង់មកឃើញឲ្យក្រុមការងារគាត់ដាក់មកស៊ីភ្លីខ្នេះស្អាតមែនតើអញ្ចឹងស្ពណ៌យើងដូរដាក់ស្ពណ៌ស៊ីនហ្មងស៊ីនថ្មីណាតែបាញ់ថ្នាំស្រុកខ្មែរតែបងមើលថ្នាំចាក់ស្ដាយគឺខ្ញុំតលាថ្នាំហ្មងណាហើយកន្លែងនេះមាន Elven Raptor បាយបាយ Elven ចាស់ណាអញ្ចឹងកលែកមកកន្លែងនេះស្ពណ៌ហើយឥឡូវយើងមកមើលតកតងជាមួយនឹងជាក្រៅអញ្ចឹងមកដល់ហើយណាឡានគាត់គឺបងឃើញហើយគាត់ចង់បាន Smart Key ប៉ុន្តែខ្ញុំអត់ stock បងឯងអត់ទាន់ចូល stock ទេអញ្ចឹងគាត់ណា Smart Key ខ្ញុំចាំឡើង2-3នាក់អញ្ចឹងណាអញ្ចឹងនេះបងគាត់ចង់បាន Smart Key ដូចគ្នាអញ្ចឹងឥឡូវនេះគឺយើងនៅប្រើសោចាស់សិនអញ្ចឹងបងឃើញក្តាឡានគាត់ឯងបើឡានចាស់វិញបើសិនជាអត់ទាន់ដូរទៅជាក្រៅហ្នឹងបានន័យថា Tele នេះចុច lock and lock គឺនៅឆ្កឹងអត់បត់ទៅណាទេប៉ុន្តែនៅពេលដែលយើងដាក់នេះហើយបងណានេះបងចុចតែ lock មក
បងឃើញចុចត្រឡប់មកគឺវាក្តោបចូលតែម្ដងបងហើយបើសិនជាយើងចង់ប្រើធម្មតាវិញចង់លាធម្មតាវិញយើងអានឡុកមកនេះវាលាវិញហ្នឹងបងណាអញ្ចឹងឡុកអានឡុកគឺវាដើរជាមួយគ្នាតែម្ដងសំខាន់គឺវាមានភ្លើងភ្លើងនេះគឺភ្លើងស៊ីនណាមិនមែនយើងចោះថែមឬក៏ថែមអីអត់ទេគឺភ្លើងនេះគឺភ្លើងស៊ីនគេតែម្ដងក្នុងមកសនំហ្នឹងអញ្ចឹងវ៉ាត្រាក់ជាមួយនឹងរ៉ាប់ទ័រគឺមានភ្លើងនឹងស្រាប់តែម្ដងបងណាអញ្ចឹងមកមើលចាក់ស្ដែងទៅដាក់មកគឺកលិបមកណាអញ្ចឹងហើយកន្លែងនេះខ្ញុំបញ្ជាក់មួយទៀតគឺអត់តមានដំណើរការតបងបញ្ចូលកាមេរ៉ា3ទិសក្នុងហ្នឹងដោយសារកាមេរ៉ា3ទិសខ្ញុំអត់មានស្តុកដូចគ្នាអញ្ចឹងខ្ញុំដាក់ប៉ុណ្្នឹងឲ្យគាត់ដាក់កាមេរ៉ាស៊ីនសិនដើម្បីបញ្ឆោតឲ្យយើងប្រើជាក់ស្ដែងសិនឯណាអញ្ចឹងយើងឈប់ប្រើយើងឡុកវិញមកបងណាក្តោបវិញហ្នឹងផងឃើញណាអញ្ចឹងបើយើងចង់ប្រើវិញយើងអានឡុកមកនេះបងឡុកអានឡុកគឺមួយអែមតែម្ដងមកណាអញ្ចឹងពីចំហៀងគឺគាត់ធ្វើការបន្ថែមជាមួយនឹងឈ្នាន់មកណាឈ្នាន់នេះគឺឈ្នាន់រ៉ាប់ទ័រចិនប៉ុន្តែគេធ្វើដូចស៊ីនអញ្ចឹងបងណាជន់វិញមួយអែមខ្ញុំតនីបងហ្មងជន់មួយអែមបងណាហើយកាក់តងជាមួយសុំកង់ខាងក្រោយបងឃើញហើយសុំកង់នេះគឺគេធ្វើបាត់ទៅមុខហើយពណ៌នេះមិនមែនពណ៌ខ្មៅទេណាបើបងយកឈុតចិនគឺពណ៌ខ្មៅបើយកបងយកលីឈុតស៊ីនអានេះគឺពណ៌ហិងពណ៌ផាច់អញ្ចឹងណាអញ្ចឹងបងមើលពីក្រោយវិញក្រោយគឺបងប្រោះជ្រើសរើសយកជាមួយនឹងតែមស្ប៉ិចម៉ាសូតបងណាចុះស្ប៉ែនពេញម៉ាសូតគឺមានខាងនេះ1ហើយនៅខាងក្រោយគឺមាន3ហើយតាមនេះគឺតាមសេនបងណាអញ្ចឹងបងស្រឡាញ់ស្ពេកសាំងក៏បានស្ពេកម៉ាសូតក៏បានហើយសម្រាប់ stop ខាងក្រោយវិញគឺគាត់ប្រើប្រាស់ជាមួយនឹង stop mode bronco បងណានិយាយទៅខ្លែកណាជាមួយ stop នេះបងឃើញណាពេលរត់ទៅដាក់បណ្ដាញអញ្ចឹងខ្ញុំនិយាយចឹងបង XL XLT ចង់លេង stop ដាក់ bronco ក៏បានដែរបាច់យកធម្មតានេះបងឃើញណាស្អាតណាស់បងបើជីពីក្រោយហាយពណ៌គេអត់ថ្លាពណ៌គេគេធ្វើយ៉ាង smoke ណាបងស្អាតណាស់បងអើយនិយាយទៅផ្លៃណាសម្រាប់ឡានពណ៌ខ្មៅឬពណ៌សក៏ដោយដាក់ stop រងកូននេះផ្លៃស្អាតហ្មងបាននេះថាយើងលេងកុំឲ្យដូចគេអញ្ចឹងណាហើយបើខាងក្រោយគឺគាត់បន្ថែមជាមួយកាមេរ៉ាស៊ីន1ហើយកន្លែងដុំកាមេរ៉ានេះក៏ខ្ញុំធ្វើការបិទជូនគាត់ដែរនេះបងបិទផ្ទៃខ្មៅនិយាយទៅស៊ីគ្នាស្អាតណាស់បងអើយនិយាយម៉ែសុបីជាអ្នកលក់ណាអ្នក review នេះក៏ស្រឡាញ់ដែរបងហើយបើកាងក្រោយផ្នែកកាងក្រោយគឺគាត់ប្រើប្រាស់ជាមួយកាង option កាង option នេះគឺកាងរបស់ថៃណាបងអត់កែណាបងដាក់យកតែម្ដងបាទនេះថាមានកាត់របៀបសាឬក៏អីអត់ទេហើយក៏បន្ថែមជាមួយពងស៊ីម៉ាំងទេបងណាពងស៊ីម៉ាំង C2 សលេងតានេះមកញាក់សាច់បងណាចង់មកលឺណាសលេងជាក់ស្ដាយមកលឺហើយយើងទៅបងណាឡាននេះគឺយើងប្រើជាមួយនឹងម៉ាសណូមឯណាបើសិនជាបងចង់លឺបងអាចដូរជាមួយដោនផៃមកគ្រាប់ទៀតរត់តអែមជាងនឹងទៀតបងណាប៉ុន្តែគ្រាន់ថាដូចខ្ញុំនិយាយចឹងគឺខ្ញុំអត់តន់រីខមមិនឲ្យដូរឯដោយសារពងស្មាំងស៊ីធូនេះគឺគេលឺខ្លាំងអែមឯបងជន់បានជន់បានអែមឯសំខាន់ជួយទាំងកម្លាំងរមួលជួយទាំងកម្លាំងសេះឲ្យឡានយើងស្ទុះជាងមុនចឹងណាចឹងខ្ញុំបញ្ជាក់ណាទូទៅគឺខ្ញុំអត់តន់រីខមមិនឲ្យបងដូរដោនផៃភ្លាមឯតែដោនផៃរបស់ AKM មានស្តុកដូចគ្នាប៉ុន្តែគ្រាន់ថាអញ្ចឹងបើខ្ញុំអត់តន់រីខមមិនឲ្យដូរភ្លាមឯបងប្រើសិនថាតើសលេងប៉ុណ្ណឹងពេញចិត្តអត់ជន់ទៅអែមអត់ចឹងណាប៉ុន្តែខ្ញុំធានាបងលើសលេងហើយងុងអែមខ្លាំងហ្មងហើយការចាប់អត់មានការឆ្នៃទេបងណាចាប់បន្ថែមសំខាន់ការខាងក្រោយនេះបងណាគេមានភ្លើងទៀតភ្លើងនេះគឺខ្ញុំតជាមួយតាក់តងជាមួយអាយ៉ាយក្រោយអាយ៉ាយក្រោយពេលដែលយើងតគឺអត់ប៉ះប៉ះហើយព្រោះយើងពេលយើងអាយ៉ាយបើមិនយើងតជាមួយជន់ប្រាំងអីអាចមានយើងរបៀបថាប៉ះពណ៌គេអីចឹងណាអញ្ចឹងយើងតរបៀបចែកនិយាយទៅតនីមកពី CN1 បងធ្វើអីគិតគូមែនតែនបងណាអញ្ចឹងក្នុងកញ្ចប់ឡានគាត់លេងនេះខាងក្នុងឡាន
គឺបងឃើញចាក់ស្ដែងខ្ញុំបង្ហាញថាតើមានអីគេខ្លះអញ្ចឹងគឺគាត់ធ្វើការដូរដេសំពុកណាដេសំពុកនេះគឺពី7 Auto បងណាតែគាត់មកដេម្ដង CN តែម្ដងអញ្ចឹងបងបងដាក់ចង់ស្រួលដូចគាត់មកដល់បានមកកញ្ចប់បងណាអញ្ចឹងនេះបងកាមេរ៉ាជើងពី CN អត់ជក់ទឹកជក់ដីធំខ្លួនជួបបងតានាមមកអែមឲ្យបងបងតែម្ដងណាហើយសម្រាប់ខាងមុខបងណាខាងមុខគាត់ដេសំពុកដូចគ្នាបងឃើញមកឈុតហ្នឹងគឺមានសំពុកមុខក្រោយហើយគេមានដេកន្លែងនេះឲ្យយើងហើយគេមានដេសំចកោតឲ្យទៀតហើយនឹងគេមានកន្លែងនេះទៀតតែនេះថាកន្លែងហ្នឹងគឺយើងប្រើច្រើនយើងបើកវាចេះណាអញ្ចឹងគេដាក់មកឈុតឲ្យយើងតែម្ដងហើយកាមេរ៉ាជើងពីខាងខ្ញុំបងឃើញហើយពេញសាច់តែម្ដងអូខ្ញុំភ្លេចទៅហាងតែតងមួយ logo Ford Performance បងណាឡើងទៅ Raptor តែម្ដងណាឡើងពីឈ្នាន់ក៏ Raptor ដល់នេះ Raptor ទៀតបងណានិយាយទៅមកអែមតែម្ដងអញ្ចឹងខ្ញុំនិយាយចាំខាងមុខគឺយើងដាក់ logo Ford Performance ខាងក្រោយគឺយើងដាក់ logo របស់ Ford Raptor ដែលខ្ញុំកំង Special បងឃើញពេញសាច់ស្រួលថាបើបងយកអាទូចខ្លីហ្នឹងវាខ្លីហ្នឹងបងដាក់បានតែប៉ុណ្្នេះហេអញ្ចឹងជន់ទៅដដែលតែនេះអត់ទេគឺជន់មកពេញសាច់ស្អាតតែម្ដងបងណាអញ្ចឹងមកអែមតែម្ដងបងណាបងឃើញចាក់ស្រែងហិចពេញសាច់ស្អាតមែនតើបងអញ្ចឹងខ្ញុំតនីជូនមកណាមកឈុតនេះខ្ញុំនិយាយមែនខ្ញុំឲ្យអ៊ុយហ្មងបងបងនិយាយហូមទៅតនីជូនតនីទាំងការតម្លើងតនីទាំងផលិតផលជូនបងបងតែម្ដងបងអញ្ចឹងបងមើលចាក់សាច់ទៅម៉ូតនេះឈុតនេះគឺស្អាតមែនតើបងណាហើយខ្ញុំចង់បញ្ជាក់បងតិចតាក់តងជាមួយឡានគាត់គឺត្រឹមតែ Ford Ranger XL ទេអញ្ចឹងមកដឹងឯងណា XL តម្លៃត្រឹមតែ 36,900 ដុល្លារទេអញ្ចឹងគាត់លេងឈុតនេះអ្វីដែលខ្ញុំបង្ហាញបងទាំងអស់មកនេះគឺលេងអស់ត្រឹមតែ 6,000 ទេបងណាអញ្ចឹងបងបងដែលគិតថាអូ 6,000 លេងបានឡានស្អាតប៉ុណ្ណឹងសួរថាចាំពេលណាទៀតបងណារុះរុះរាន់ឡើងបងតើឥឡូវឡានក្រុមហ៊ុនគេមានប្រម៉ូសិនហើយយើងយកមកលេងតម្លៃប៉ុណ្ណឹងទៀតបានឡានរូបរាងដែរវាថាជាទីពេញចិត្តមួយអញ្ចឹងណាហើយដែលកាកអែមនិយាយទៅជីអត់ស្ទើទេបងណាជីមកដឹងថាពេញចិត្តញាក់សាច់តែម្ដងអញ្ចឹងសម្រាប់បងមកមានតម្រូវការបងអាចឆាត់ចូលពេកឬក៏លេខទូរស័ព្ទក្នុងពេកបងអរគុណច្រើនបងជំរាបលាថែមបន្តិចទៀតទេបងណាដោយសារមិញហ្នឹងគឺខ្វះអាវ៉ាន់មួយបងណាអញ្ចឹងនេះបងមកឃើញចាក់ស្រែងហើយអ្វីដែលខ្ញុំចង់បង្ហាញនេះឡានគាត់គឺលេងចិត្តចូលដល់ Red Edition ហើយបងណាអញ្ចឹងអាសអយើងគឺបកកំហមមកឃើញទេសអបកកំហមបលាំងដាស់យើងគឺមានអាសរ៉ាប់ទ័របកកំហមមកពីក្រោមទៀតបងណាអូក្លីបមែនតើបងហើយកន្លែងនេះគឺយើងមានចំណាំងផ្លាតបកកំហមហើយអ្វីដែលអែមនៅខាងក្រោយបន្ថែមទៀតនោះបងគឺនេះគឺអាសរ៉ាប់ទ័របកកំហមផុសចេញមកចែកបងណានេះបងឃើញទេនិយាយទៅគឺក្លីបមែនតើមកសិតនេះបងណាគឺតនីឲ្យបងបងតែម្ដងអញ្ចឹងនៅមានគ្រឿងច្រើនទៀតដោយសារអីញោមអត់តន់ចេញឈុតនឹង 100% បងណាដោយសារយើងនៅខ្វះអាវ៉ាន់អញ្ចឹងតែបងមើលធូរធូរសិនទៅណាប៉ុននេះគឺអែមមួយយ៉ាងដែរអញ្ចឹងណា